បាទសូមជម្រាបសួរអតិថិជនថ្ងៃនេះខ្ញុំសូមមករកអតិថិជនមកមើលដីមួយកន្លែងទៀតដែលម្ចាស់គាត់ត្រូវការលក់គឺទំហំក្បាលដី8ម៉ែត្រជម្រៅ20ប៉ុន្តែគូទរាងទូចទេគឺបានត្រឹមតែ4ម៉ែត្រទេគឺធំក្បាលស្ដួយគូទដែលស្ថិតនៅជិតសាលាសង្កាត់កំពង់សំណាញ់មានមន្ត្រីជនរស់នៅអ៊ូអដោយគ្រូភាពដែលខ្ញុំបានដាក់អញ្ចឹងមានផ្ទះប្រជាជនរស់នៅច្រើនមានយើងចុះតាពីអាផ្លូវសាលាសកាត់ហ្នឹងប្រហែលតា20ម៉ែត្រទេផ្លូវមុខដីហ្នឹងគាត់នៅវារៀងទូចបន្តិចវាបានត្រឹមតែ3ម៉ែត្រតែប៉ុណ្ណោះតែចំពោះឡានអាចចេញចូលបានដោយគ្មានបញ្ហាអ្វីទាំងអស់ហើយនៅមុខដីហ្នឹងគឺមានដីធំមួយដែលចិនគេបានទិញទុកមកឲ្យហើយខ្ញុំអត់ដឹងថាដីហ្នឹងគេគម្រោងធ្វើអ្វីទេខ្ញុំអត់ដឹងទេដឹងតែខាងមុខហ្នឹងមានដីធំមួយហើយផ្លូវចញ្ចូលគឺល្អសម្រាប់ការដែលអតិថិជនទិញសម្រាប់សាងសង់ជាលំនៅឋានធ្វើផ្ទះជួលបើកមុខរបររស់គឺល្អព្រោះម្ដុំហ្នឹងដូចជាអត់មានអ្នកបើករស់អីទេហើយនេះគឺជាប្លង់បង្ហាញថាដីគឺប្លង់រឹង 100% សេរីថ្មីទៀតហើយបើសិនជាបងប្អូនស្គាល់នេះគឺយើងមកពីខាងតាខ្មៅមកហួសកាអូខេយងទូណៃប្រហែលជា50ម៉ែត្រមានផ្លូវមួយបាត់ស្ដាមហ្នឹងយើងជិះចូលមកប្រហែលតា20ទៅ30ម៉ែត្រទេគឺដល់ដីហើយហើយបើសិនជាជិះទៅត្រង់ទៅគឺដល់សាលាសកាត់បើបងប្អូនធ្លាប់ស្គាល់សាលាសកាត់កំពង់សំណាញ់គឺអត់ពិបាករកទេជិះមកពីខាងតាខ្មៅអត់ដល់សាលាសកាត់ទេហួសកាអូខេយងទូណៃបន្តិចគឺដល់ដីហ្នឹងហើយហើយនេះគឺជាផែនទីបច្ចៈថាដីហ្នឹងនៅម្ដុំណាអញ្ចឹងណានៅចិត្តមានរោងចក្រដែលគេផលិតក្បឿងធ្វើផ្ទះហ្នឹងហើយយីរុំសត្វប្រជាជនគាត់រស់នៅច្រើនហ្មងមិនបាច់ភ័យអតិថិជនទិញទៅថាអត់មាននៅស្ងាត់ឬក៏ពិបាកអត់ចេញចូលក្នុងក្រុងឯងព្រោះនេះចង្អាយតែពីរង្វង់មូលតាខ្មៅហ្នឹងប្រហែល1គីឡូជាងតែប៉ុណ្ណោះវាជាតំបន់ដែលមនុស្សអ៊ូអប្រជុំជនហើយតម្លៃគឺតែ25,000ចរចាតែប៉ុណ្ណោះប្រសិនបើអតិថិជនចង់ដឹងអំពីព័ត៌មានអចលនទ្រព្យអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬក៏ចូលមើលនៅក្នុង Facebook Page Channel YouTube Instagram TikTok Website ខ្មែរ24website មកផ្សារដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងៗទៀតសូមកុំភ្លេចជួយ like share subscribe សូមអរគុណ